ការដាំឡើយសម្លាញ់ពីអ្នកនេះស្រឡាញ់គ្នាខ្លាំងណាស់ក៏បានបបួលគ្នាមកសាលបងបញ្ញាខ្ញុំចង់សួរបងឯងមួយតាមទេបានតើសួរមកចុះតើយើងដាក់សត្វក្រពើចូលកង់ទៅណាបានលើរបៀបនេះខ្ញុំមិនដឹងទេចំឡើយគឺងាយស្រួលបំផុតគ្រាន់តែបើកកង់ទៅណារួចញាត់វាចូលទៅចាប់ហើយខ្ញុំសួរសំណួរមួយទៀតបាទសួរមកតើយើងអាចដាក់សត្វដំរីចូលបានយ៉ាងដូចម្ដេចនេះណាគ្រាន់តែបើកកង់ទៅណាហើយដាក់សត្វដំរីចូលទៅចាប់ហើយទេឡាយគឺយើងត្រូវយកប្រពើចេញសិនបានដាក់សត្វដំរីចូលបានខ្ញុំសួរសំណួរមួយទៀតសិហាចង់សួរក៏សួរមកបើសត្វទាំងអស់ទៅចូលរួមកម្មវិធីជប់លៀងរបស់សត្វណាហើយមានសត្វខកខានមិនបានចូលរួមតើសត្វនោះជាសត្វអ្វីអត់ដឹងទេចំឡាយគឺសត្វដំរីសត្វដំរីនៅក្នុងកង់ចំណែនៅឡើយខ្ញុំសួរសំណួរបន្តបើសិនជាមានព្រៃមួយដែលសត្វតែមានសត្វតែច្រើនហើយសេហាចង់ឆ្លងកាត់តើសេហាក៏ដូចបេះងាយនោះទេខ្ញុំនឹងប្រើប្រាស់ឡានដើម្បីឆ្លងកាត់ចំឡាយគឺមិនបាច់ប្រើឡានទេសិហាគ្រាន់តែដើរទៅបានហើយព្រោះសត្វខ្លាថ្ងៃនេះវាជាប់លៀនកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា